វាស្អាតពេក3ទៅ10ម៉ែត្រព្រោះជំរឿនេះមិនតូចជាងជំរឿចុះទៅប្រហែលមិនតូចជាង3ម៉ែត្រចុះក្រោមទេអញ្ចឹងអើយសួរថាមិនបានទឹកនឹងនៅពេញម៉េះតែប្រឡេភុងគោកសញ្ញខ្ញុំសឡងលេងទៅមុខរួចឥឡូវហើយថ្ងៃនេះល្ងាចនេះអរគុណពូខ្ញុំហើយពូធឿនពូធឿនណាជើងចាស់ខាងអូតូនិយមធនធានទឹកគាត់មកជួយមើលការកាយបន្លាយហើយពូនេះពូធឿនពូធឿននេះជាមនុស្សដែលចាស់ទុំដែលចេះឲ្យគំនិតខ្ញុំកន្លងមកពីរឿងបញ្ហាស្ដាស្អីស្អីនឹងបន្លាយជ្រៅទៀបកន្លែងណាទឹករាក់ទឹកជ្រៅកន្លែងណាគាត់ដឹងអស់ព្រោះគាត់ចាស់ទុំជាងនឹងខ្ញុំឥឡូវគាត់ចូលរត្រែហើយតែទោះជារត្រែមែនគាត់មកមើលខុសត្រូវកូនចៅគាត់ស្ដាល្អស្អាតអីយ៉ាងម៉េចដើម្បីបម្រើប្រជាពលរដ្ឋព្រោះខ្ញុំអត់មានអីទេមានតែម្រាមដៃ10អរគុណពូទាំងអស់សារបងទាំងអស់គ្នាដែលបានជួយមកមើលខុសត្រូវទាំងអស់អស់គ្នានឹងហើយក៏ខ្ញុំអរគុណប្រជាពលរដ្ឋហើយដែលបានចូលរួមផ្ដល់គំនិតច្រើនណាអុយឡើងផ្ទុះហើយគ្រាន់តែបន្លាយនឹងផ្ទុះផ្ទុះវាវាស្អាតពេក3ទៅ10ម៉ែត្រអឺ3 3ទៅ10 3ទៅ10ម៉ែត្រព្រោះជំរឿនេះមិនតូចជាងជំរឿចុះទៅប្រហែលមិនតូចជាង3ម៉ែត្រចុះក្រោមទេអញ្ចឹងអើយសួរថាមិនបានទឹកនឹងនៅពេញម៉េះតែប្រឡេភុងគោកសញ្ញខ្ញុំសឡងលេងទៅមុខរួចឥឡូវហើយអញ្ចឹងសូមឲ្យអ្នកណាគេឆ្ងល់ខ្ញុំគេថាចុះកាយអើយមិនបានទឹកឯនៅពេញពេញបន្លាយអញ្ចឹងខ្ញុំអត់តន់ប្រឡែងតែកាលណាប្រឡែងសឡងទៅអត់រួចទេទៅកាយអត់រួចទេអញ្ចឹងទុកឯងគឿងសឡងអញ្ចឹងទុកឯងនៅនឹងកិលតិចម្ដងតិចម្ដងឥឡូវ2ថ្ងៃបានវាយនឹងបានប្រហែលម៉ែត្រទេពូប៉ុណ្ណេះបាន200ម៉ែត្រជាងហ៎200ម៉ែត្រជាង2ថ្ងៃបានប៉ុណ្ណឹងរួចគ្នាទៅកាយព្រឹកឡើង7កន្លះមកដល់ងើបពីដេកទៅញ៉ាំកាទៀវមួយផ្លែតចេញពីញ៉ាំកាទៀវចុះមកប្រទៀតដល់ម៉ោង10កន្លះបានគ្នាឈប់ម៉ោង1កន្លះអីចាប់ដើមកទៀតគាត់ថាធ្វើការល្អក្មេងវាស្គាល់ចិត្តបេះដូងខ្ញុំឥឡូវនៅសល់នេះអញ្ចឹងរយៈពេលខ្ញុំគិតទៅរយៈពេលប្រហែលជាមួយអាទិត្យរយៈពេលមួយអាទិត្យដើម្បីកាយមករួចមកទៅហើយលើកលើក3ដងមានទេមានអាកតោវាយមិនមកជួយខ្ញុំមួយមើលឥឡូវវាយមិនមិនឥឡូវមិនមិនខ្ញុំតាក់ទៅមួយពូបាទបាទអ្នកបានឡានខ្ញុំអូអញ្ចឹងពេលដែលចប់ខ្ញុំទៅព្រោះឆ្លង3ស្ពានណាបាទបាទព្រោះវាខ្លីៗប្រហែលជា20ម៉ែត្រអីបាទកន្លែងនេះមិនដល់20ម៉ែត្រប្រហែលជា10ម៉ែត្រអីអញ្ចឹងដល់លើកញឹងគេហៅថាញឹកពីអាហ្នឹងមកដាក់ភ្លុចបាទបាទបាទឡងបាទចង់ប្រឡងអានេះបាទខ្ញុំអេឡងបានប៉ុន្តែវានៅខ្លាញ់មួយទៀតខ្សែភ្លើងបាទហ្នឹងខ្ញុំមើលជាក់ស្ដែងតែមើលជាក់ស្ដែងអាហ្នឹងដល់បងឃើញមើលបានអាប៉ុណ្្នឹងឯងប៉ាវដាច់មកមួយផ្លូវហ្នឹងឥឡូវយើងមើលកន្លែងណាដែលត្រូវលើកយើងជាក់ស្ដែងសិក្សាបាទសិក្សាមើលត្រូវតែអាធំលើកយើងលើកបាទទៅលើកទៅបណ្ដោយខានឲ្យតែអាកតោចូលចុះបាទអេចូលចុះអាកតោនឹងចូលចុះប៉ុន្តែខ្ញុំខ្លាចអាខ្ញុំមកនិយាយទៅខ្ញុំមកខ្លាចមើលខ្សែភ្លើងវាអត់ដល់មើលញ៉ាំសិក្សាជាក់ស្ដែងបាទរួចចប់អាខាងហ្នឹងហើយបានខ្ញុំយកទៅខាងចេញពីហ្នឹងទៅសាលាចំពូវ័នចេញពីសាលាចំពូវ័នទៅទួបរោមួយទួបរោមួយមេខ្ញុំកាយបានខ្លះហើយប៉ុន្តែវាអត់បានបែបហ្នឹងទេវាអត់បានចូលសាឡុងឲ្យស្អាតអញ្ចឹងដល់យកអាហ្នឹងទៅគិតលេងឲ្យមួយឆ្នាំហ្នឹងលេងឲ្យម៉ត់2025 2026មុនដៅភ្លៀង2026ហ្នឹងថាត្រូវធ្វើយ៉ាងម៉េចត្រូវធ្វើឲ្យចប់ឲ្យវាឲ្យអ្នកស្រុកអ្នកភូមិគាត់សប្បាយចិត្តឈប់ឲ្យឈឺក្បាលអារឿងបន្លាយលិចទឹកហ្នឹងម្ដងវាលិចវាលិចអីវាពិបាកថែអាសាបាទថែតមួយទៀតបាទកែហ្នឹងតែទុកយូរយូរទៅវាវាវានេះបាទវាកើនអានេះដូចយើងមួយបងឯងបាន6 7ឆ្នាំដែរណាយូរបាទបាទ6 7ឆ្នាំដែរបាទ6 7ឆ្នាំមួយបងឯងទៅមើលតានេះប្រឡែងវឹងឯងម៉ត់ឲ្យស្រកអស់គ្មានទៅតទេប៉ុន្តែឥឡូវនោះនៅខាងលើវាអត់មានទឹកនៅចាក់ជ្រូកព្រៃទាមកវានោះអត់មានទឹកទេដឹកនៅស្រកអស់ហើយបាទមកអស់ហើយអញ្ចឹងអានេះយើងទៅមើលដល់នៅទៀតគឺទៅអស់តិចបាទឃើញមាត់លូបាក់ជាទីឆ្ងាយអូអានេះមិនបាច់ភ័យទេបាយជាមួយតែប៉ុនទៅសល់ប្រហែលជា100 200ម៉ែត្រទៀតដល់ដើមឈើនោះបត់ពេលទៅចាប់ដើមបត់ទឹកស្រក់ទៅបាទបាទប៉ុន្តែខ្ញុំអត់តន់ទេព្រោះខ្ញុំទៅទាញទៅតពីមុខមកទៀតពុនពូ